សូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានិងកំសាន្តមកចែកជូនប្រិមិត្តទស្សនាដែលតាក់ទងទៅនឹងឈ្មោះជាតារាល្បីដែរអ៊ីវ៉ាមិនហ៊ានវះកាត់កែសម្ផស្សទម្រង់មុខគ្មានប្រែពីពេលមុនទេក្នុងពេលតារាចម្រៀងស្រីដ៏ពេញនិយមកញ្ញាអ៊ីវ៉ាបានស្ថិតក្នុងចង្កោមសិល្បៈរៀងយូរគ្រាន់បើហើយថែមទាំងបានសាងភាពល្បីល្បាញបានតាមរយៈទឹកដមសំឡេងពីរោះរណ្ដំអាចច្រៀងបានគ្រប់ប្រភេទបទចម្រៀងក្រៅពីនេះអ៊ីវ៉ាមានរូបសម្ផស្សស្អាតតាមបែបធម្មជាតិនិងមានស្ទាយប្លែកៗមើលទៅគួរឲ្យស្រឡាញ់ជានិច្ចប៉ុន្តែយ៉ាងណាមិញអ្វីដែលធ្វើឲ្យមហាជនងឿងឆ្ងល់និងកោតសរសើរដល់អ៊ីវ៉ានោះគឺទោះជានាងមានឈ្មោះជាតារាល្បីយ៉ាងណាក៏ដោយក៏តែនាងមិនហ៊ានធ្វើការកែសម្ផស្សឬវះកាត់ជាមួយនឹងមុខកំបិតដូចជាតារាស្រីមួយចំនួននោះទេជាស្ដែងយោងតាមរូបថតចាស់ចាស់ជាច្រើនសន្លឹកក្នុងគណនីបណ្ដាញសង្គមចាស់ផ្ទាល់របស់អ៊ីវ៉ាមានទម្រង់មុខប៉ោងៗជាមួយនឹងភ្នែកតូចដូចកូនចិនបើប្រៀបធៀបមកសម្រាប់បច្ចុប្បន្នគ្មានប្រែប្រួលទេគ្រាន់តែមើលទៅមានការរៀបចំខ្លួនតាមបែបសម័យថ្មីនិងទាក់ទាញជាងពេលមុនប៉ុណ្ណោះចាប់ប្រិមិត្តដឹងហើយថាកញ្ញាអ៊ីវ៉ាគឺជាតារាចម្រៀងមួយរូបដែលប្រចាំនៅព្រឹត្តិកម្មចា Sunday ហើយនាងក៏ទទួលបានប្រជាប្រិយភាពខ្លាំងផងដែរដោយសារតែចាមានបងប្អូនចូលចិត្តនឹងការ style លេងខ្លួនជាពិសេសទឹកដមសំឡេងផងដែរដែលធ្វើឲ្យចាដក់ជាប់អារម្មណ៍របស់ប្រិមិត្តទស្សនិកជនទាំងអស់ផងដែរតាក់ទងទៅនឹងចារុកសម្រស់វិញឃើញថាគ្មានអ្វីចាកែកុនឬក៏ប្រើនឹងមុខកំបិតក្នុងការវះកាត់កែសម្ផស្សឡើយគឺមុខចាពីមុនចូលសិល្បៈនឹងក្រោយយ៉ាងម៉េចគឺនៅតែដដែលដែលធ្វើឲ្យបងប្អូនយើងមានការកោតសរសើរចំពោះចារឿងមួយនេះផងដែរចាតកតងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្រៃក្រៅផ្លែកហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាសម្រាប់នោះក៏សូមខន្តីពេលទូទុកជំនុំផងដែរចាសសូមអរគុណសូមជម្រាបលា